រីសើបងប្អូនទាំងអស់គ្នាថ្ងៃនេះក៏មានរឿងមួយសម្រាប់បងប្អូនទាំងអស់គ្នាស្ដាប់រឿងនោះមានចំណងជើងថារឿងរៃនិងស្រមោចរដូវប្រាំងរៃហើជ្រឿងលេងគ្មានគិតខ្វល់ខ្វាយរកស្រើអង្គទុកឡើយឯស្រមោចជាសត្វឧស្សាហ៍ខំនាំគ្នារកស្បៀងទុករដូវភ្លៀងធ្លាក់មកដល់រៃអត់អាហារក៏ហើរទៅខ្ចីស្បៀងស្រមោចសួររៃរៃកាលពីរដូវប្រាំងតើអ្នករវល់ធ្វើអ្វីបានមកខំរកស្បៀងទុករៃឆ្លើយខ្ញុំរវល់ហើរស្រែកច្រៀងលេងយ៉ាងសប្បាយស្រមោចតបរៃអើយបើពីដើមអ្នកធ្លាប់ច្រៀងលេងឥឡូវច្រៀងទៀតទៅព្រោះការច្រៀងនាំឲ្យអ្នកឆ្អែតហើយនៅតែទទូចអង្វរមិត្តអើយខ្ញុំអត់បានស្ទើរដាច់ពោះស្លាប់ទៅហើយអានិតចៃស្បៀងឲ្យខ្ញុំខ្ចីបន្តិចមកស្រមោចឆ្លើយស្បៀងយើងមានខ្លះដែរតែទឹកល្មងកូនចៅយើងពុំមានស្បៀងច្រើនចែករំលែកអ្នកទេរៃអស់សង្ឃឹមក៏ហើរចេញទៅទាំងទុកសោកអរគុណអំពូមីងបាយបាយ